សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀប check មើលថាតើ Telegram របស់យើងបាន login ប្រើប្រាស់នៅលើ device ណាខ្លះយើងចុច trace 3នៅផ្នែកខាងលើបន្ទាប់មកយើងចុចពាក្យថា setting បន្ទាប់មកយើងចុចពាក្យថា device បាទវានឹងបង្ហាញតាក់ទងនឹងប្រភេទ device ឬក៏ចំនួន device ដែល account Telegram របស់យើងបានកំពុងតែប្រើប្រាស់ចឹងហើយយើងអាច check មើលហើយនឹងអាចterminate all other session ឬក៏យើងលុប device ផ្សេងៗមានន័យថាយើងផ្ដាច់កុំឲ្យ device ផ្សេងៗយើងប្រើបានឬក៏យើង lock out all device លើកលែងតែ device ដែលយើងកំពុងតែបានប្រើប្រាស់ហ្នឹងគឺបាទគឺយើងអាចចុចកន្លែង terminate all other session នេះបានដើម្បីជាសុវត្ថិភាពឬក៏យើងកុំឲ្យ device ផ្សេងៗដែលយើងដូចជាយើងបាត់ device នឹងហើយយើងកុំឲ្យអ្នកផ្សេងប្រើប្រាស់ Telegram យើងបានយើង terminate all device នឹងទៅ device ដែលបានបាត់នឹងទៅ account Telegram នោះក៏ប្រើលេងបានទៅទៀតហើយយើងប្រើបានតែគណនីដែលកំពុងតែប្រើដែលយើងកំពុងប្រើនឹងអញ្ចឹងវាមានសុវត្ថិភាពដើម្បីយើង check មើលថាតើ Telegram របស់យើងនឹងបានប្រើប្រាស់ជាមួយនឹងប៉ុន្មាន device បាទមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូនេះបានយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា